តាមពិតបែបនេះសោះស្ត្រីពីររូបដែលឈរនឹងអង្គុយរំកិលលើផ្លូវនៅចំណុចស្រុកសន្ទុកពេលយប់អាធ្រាត្រមិនមែនជាអមនុស្សឡើយ Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាពមហាជនដែលនិយមលេងបណ្ដាញសង្គមបានចែកដំណេកជាច្រើនហោហែដោយអ្នកខ្លះមានការងឿងឆ្ងល់បន្ទាប់ពីមានរឿងចៃដន្យមួយបានកើតឡើងកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2024មានអ្នកប្រើប្រាស់បណ្ដាញសង្គមចំនួន2អ្នកផ្សេងគ្នាបានបង្ហោះរូបភាពនិងវីដេអូនៅលើដងផ្លូវពេលកំពុងធ្វើដំណើរដោយឃើញមានមនុស្សម្នាក់ព្រាព្រាលមានសកម្មភាពរំកិលឆ្លងផ្លូវផងឈរលើផ្លូវផងនៅចំណុចទីតាំងតែមួយស្ថិតនៅក្នុងស្រុកសន្ទុកនៃខេត្តកំពង់ធំជុំវិញរឿងនេះដែរនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2024តាមរយៈគណនីបណ្ដាញសង្គមអធិការដ្ឋាននគរបាលស្រុកសន្ទុកបានចេញសេចក្តីបំភ្លឺជូនបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់ក្នុងភូមិសាស្ត្រស្រុកសន្ទុកខេត្តកំពង់ធំដោយបញ្ជាក់ឲ្យដឹងថារូបភាពឬវីដេអូដែលថតជាប់នោះគឺជាលោកយាយម្នាក់ដែលគាត់មានឈ្មោះតាត់យូស៊ីមអាយុ77ឆ្នាំដែលគាត់តែងតែដើរឆ្លងកាត់ថ្នល់ពេលយប់លើផ្លូវជាតិលេខ6ចំណុចភូមិវៀងខាងត្បូងឃុំតាំងក្រសាំងដែលមានប្តីឈ្មោះមុតសារមហៅតារស់នៅភូមិវៀងខាងត្បូងឃុំតាំងក្រសាំងតាមប្រភពដដែលបានឲ្យដឹងបន្ថែមទៀតថាកាលពី10ឆ្នាំមុនគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ប៉ះពាល់ក្បាលធ្ងន់ធ្ងរដែលបណ្ដាលឲ្យលោកយាយភ្លេចភ្លាំងនិងវង្វេងបាត់បង់ស្មារតីមួយចំនួនបច្ចុប្បន្នលោកយាយត្រូវប្តីនិងកូនយកទៅមើលថែនៅផ្ទះនៅភូមិវៀងខាងត្បូងឃុំតាំងក្រសាំងស្រុកសន្ទុកខេត្តកំពង់ធំដោយឡែកចំពោះករណីរូបស្ត្រីមានសកម្មភាពរំកិលឆ្លងផ្លូវនោះបើតាមការឲ្យដឹងពីគណនីឈ្មោះហាងម្ទេសរសជាតិឆ្ងាញ់បានបញ្ជាក់ឲ្យដឹងថាគឺជាមនុស្សមានសតិមិនគ្រប់ឲ្យតែគាត់ផឹកស្រាចូលចិត្តដើរពេញផ្លូវពេលយប់ជួនកាលអង្គុយកណ្ដាលផ្លូវដេកកណ្ដាលផ្លូវហើយជួនកាលដើរស្រាប់ទៀតផង Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាព